សម្ដេចតេជោហ៊ុនសែនអញ្ជើញដឹកនាំកិច្ចប្រជុំគណៈរដ្ឋមន្ត្រីពិនិត្យនៅសេចក្តីព្រាងច្បាប់ចំនួន2នៅព្រឹកថ្ងៃសុក្រទី1ខែមេសាឆ្នាំ2022នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាអញ្ជើញដឹកនាំកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដើម្បីពិនិត្យនិងពិភាក្សាលេខសេចក្តីព្រាងច្បាប់ចំនួន2បើតាមឯកឧត្តមផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនឹងជាប្រធានអង្គភាពណែនាំពាក្យរដ្ឋាភិបាលបានដូចថា សិក្តីព្រៀងច្បាប់ដែលលើកមកពីនិតនឹងពិភាក we ្សានេះរួមមាន1សិក្តីព្រៀងច្បាប់ស្តីពីវិសតនកម្មមេត្រា140នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាធានីខេត្តក្រុងស្រុកខណ្ឌ2សិក្តីព្រៀងច្បាប់ស្តីពីសុវត្ថិភាពម្ហូបអាហារដោយទម្លាប់នៃកិច្ចប្រជុំនេះពេលគន្លងទៅដែរក្រៅតែពីពិនិតនឹងពិភាក្សាទៅលើសិក្តីព្រៀងច្បាប់ទាំងពីរខាងលើនេះហើយនោះកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដឹកនាំដោយសម្តេចតេជោហ៊ុនសែន ក៏នឹងពិនិត្យនឹងវិភាសាទៅលើបញ្ហាផ្សេងៗពាក់ព័ន្ធសកម្មភាពសង្គមក្នុងការរស់នៅរបស់ប្រជាពលរដ្ឋផងដែរ